ជប៉ុនកំពុងតែរងគ្រោះនឹងកំណើននៃការធ្វើអត្តឃាត ការធ្វើអត្តឃាតនៅប្រទេសជប៉ុនត្រូវបានគេរាយការណ៍ថាបានកំពុងគំរាមកំហែងប្រជាពលរដ្ឋខ្លាំងជាងជំងឺកូវីដ-19 ទៅទៀត ប្រភពដដែលបានរាយការណ៍ថាប្រជាពលរដ្ឋជប៉ុនដែលស្លាប់ដោយអត្តឃាតកាលពីខែមុនគឺមានច្រើនជាងប្រជាពលរដ្ឋដែលស្លាប់ដោយសារតែកូវីដ-19 ទៅទៀតដោយជនរងគ្រោះភាគច្រើនគឺជាស្ត្រីស្ថិតិពីរដ្ឋាភិបាលជប៉ុនបានបង្ហាញថាចំនួនពលរដ្ឋដែលស្លាប់ដោយអត្តឃាតនៅជប៉ុនកាលពីខែតុលាគឺមានរហូតដល់ទៅ2187នាក់ខណៈដែលកូវីដ-19ទើបតែបានសម្លាប់ប្រជាពលរដ្ឋត្រឹមតែ 2,087 នាក់ប៉ុណ្ណោះប្រភពដដែលបានដកស្រង់សម្ដីរបស់អ្នកជំនាញថាមូលហេតុចម្បងនៃអត្តឃាតនេះគឺដោយសារតែបញ្ហាផ្លូវចិត្តដែលបណ្ដាលមកពីការរីករាលដាលនៃមេរោគកូវីដ-19ក្រោយពេលដែលវាបានបង្កឲ្យគ្មានការងារធ្វើភាពឯកោភាពតានតឹងផ្លូវអារម្មណ៍ជាដើម ជប៉ុនត្រូវបានគេដឹងថាគឺជាប្រទេសដែលប្រឈមនឹងអត្រានៃការធ្វើអត្តឃាតដ៏ខ្ពស់នៅលើពិភពលោកកាលពីឆ្នាំ2016គេបានកត់ត្រាថាប្រទេសនេះមានអ្នកធ្វើអត្តឃាតរហូតដល់13.6នៅក្នុងចំណោមប្រជាពលរដ្ឋចំនួន10ម៉ឺននាក់ក្រោយមកស្ថានភាពក៏បានប្រសើរឡើងវិញក៏ប៉ុន្តែវាបែរជាកើនឡើងវិញក្រោយពីផ្ទុះវិបត្តិនៃការរីករាលដាលនៃមេរោគកូវីដ-19 ដើម្បីទទួលបានព័ត៌មានថ្មីៗពី RVA ខ្មែរសូមលោកអ្នកចូលទៅកាន់ទំព័រ Facebook RVA ខ្មែររួចចុច Like Page ចុចប៊ូតុង Twitter ដោយវិញនៅក្នុងប្រអប់សេដ្ឋា RVA បន្ទាប់មក notification ចុចបើករាល់អល់ប៊ូតុងគឺជាការស្រេច